ចុំបងអ៊ីហនមែនមកតាមយកត្រេនមែនមកតាមយកត្រេនមែន ហ្នឹងហើយតាមយកត្រេន អូមកតាមយកត្រេន មែនតើតាមយកត្រេន បងឆានមកតាមយកត្រេនមែន តាមត្រេនឆ្លេប៉យប៉ែត អូឥឡូវស៊ូមេខ្ញុំមេមេឯងថាឲ្យត្រេនបងអ៊ីហន គឺត្រេនអាចជាអាចនឹងតភាគទឿនដឹងបើយើងទៅខុសប្លង់ ទៅប៉យប៉ែ ខែខែតែស្បូត្រេនខាងបាត់ដំបងកពតកំពង់ចាមកំពង់ឃ្មុំខាងច្រកស្បូត្រេនហើយដល់ទៅប៉យប៉ែតមានមកពីមកពីលិចហើយមកពីលិចយើងញ៉ាំញ៉ាំទេ ចប់អត់ត្រេនទេចឹង ចប់ទៀតហើយបងប្អូនអរគ្នាខកទៀតហើយ រឿងត្រេនចិត្តខ្លះខែនេះមួយខែឥឡូវនេះ នៅមានភាកតទៀតហើយចឹង ចប់ហើយឥឡូវតាណាបងតាណា អឺឥឡូវទៅពងឆ្នាំង ទៅពងឆ្នាំងឲ្យតាណាទៀត អឺទៅប៉យប៉ែត ទៅប៉យប៉ែតបងប្អូនអរគ្នាបាទនេះគឺចេញទៅមកធៀមកំណត់សម្រស់បងប្អូនអើយថ្ងៃនេះមកតុកនេះគឺណែនហ្មងតំណាងតំណាងចូលកន្លែងកន្លែងតុកនេះធំធំបងប្អូនអរគ្នាបាទយើងរួមទៅឥឡូវនេះយើងទៅហូបបាយហូបបាយហើយយើងចេញទៅកំពង់ឆ្នាំងបើកវ័ន2លានហ្នឹងបងណាបើកវ័ន2លាននៅខេត្តកំពង់ឆ្នាំងហើយយើងចេញពីកំពង់ឆ្នាំងយើងទៅប៉យប៉ែតបងណាបើវ័នអតិជន2លានទៀតក៏ទិញតាមប៉ាគ្រូខៅគាត់បាន2លានរៀលកំណត់សម្រាប់យើងគឺធានាគុណភាពជូនបងប្អូនណាគាត់ថាមុខមុនជួមខ្មោចដាច់រុយលេខទីគឺធានាព្យាបាល100%បងប្អូនប្រើកំណត់សម្រាប់បានទាំងកំណត់បានទាំងសម្រាប់អ្វីដែលកាន់តែអស្ចារ្យបងប្អូនប្រាក់ខែ1111ឡាយរយៈពេល3ឆ្នាំបងប្អូនគ្នាបាទតមិញហ្នឹងគឺក្រុមហ៊ុនបើកដេប៉ូថ្មីនៅកបោគឺចំណាយលុយអស់15លានបងគឺបងប្អូនមកកោស free កោស free នៅកបោហើយសមថ្ងៃគឺក្រុមហ៊ុនចំណាយលុយអស់ច្រើនដែរឲ្យបងប្អូនកោស free នៅផ្សារព្រែកទាអញ្ចឹងបងប្អូនអាចប្រើទិញនៅព្រែកទាក៏បាននៅកបោក៏បាននៅផ្សារព្រែកជ្រៃក៏បាននៅផ្សារដីថ្មីក៏បាននៅនៅអឺស្វាយរៀងនៅចិត្តទូនប្តីក៏បានបងប្អូនអរគ្នាយកប្រាក់ខែ1111ឡាយរយៈពេល3ឆ្នាំហើយ140លានអត់មានអ្នកត្រូវទេបងប្អូនណា